អូយចង់និយាយថាឡើយមែនខ្ញុំត្រឡប់មកវិញហើយមកតឯងមិនជុំទេនាំកូននាំចៅមកពេញទឹកពេញដីបងនេះមិនដឹងទេគេរាប់មិនដែរជាយាមរងមតែគាត់ថាមុខធម្មជាតិរហូតតែមើលឲ្យហើយមុខធម្មជាតិមានអើយដល់ដៃតែមុខធម្មជាតិមែនតែមើលឲ្យមុខមេខ្ញុំស្អាតបែបស្អាតគឺស្អាតបែបគាត់រហូតហ្មងបងដើមចោលទៅអីហ្នឹងអឺហាក់មើលទេមើលបាក់បិទមុខស្ទីខ្សែទៅចូលមកបិញបិញដាំងដាំងហើយអូនអូនមើលអូនអាចមានទូខូនស្រីទេមកដាក់អូនធ្វើការថ្ងៃដំបូងហាក់ត្រេសធ្វើការថ្ងៃដំបូងត្រេសមិនបានត្រេសអូដោយសារការងារច្រើនពេកអត់អីធ្វើយូរយូរទៅនឹងអត់អីទេចឹងថាជិះត្រឡប់បាក់ចឹងអញ្ចឹងណាតែចុះខាងណែខាងនេះគឺការងារដំបូងមិនដែរអីទូយកបានអូចូលទៅបានហើយចុះតកាយដូចមានអារម្មណ៍មិនដែរសុខអូអត់មកទេគេថាគេសុខហ្មងហើយតែឯងមកដល់ stress នេះអត់ឯងគេនេះណាកំដោស៊ីមសាណាមកមកស៊ីមសាថ្ងៃបាត់បាត់អីគេបាត់អត់ឃើញថាហើយវ៉ាវហើយផលិតនៅប្រទេសណាវ៉ាវវ៉ាវហើយគាត់ចេះនិយាយករ៉េអត់ចាខ្ញុំនឹងនិយាយយងអាឡាកែចេះនិយាយករ៉េអត់ទៅករ៉េនេះយកឲ្យគេជួយអូឡាមកបានបិទមុខហ្នឹងផលិតនៅថៃទេតែមកសម្លៃទីមុខបានករ៉េអូបិទមុខហ្នឹងនៅថៃទេផលិតតែបណ្ដាយសម្លៃជុំមុខបាននៅករ៉េកូនទៅហ្នឹងទៅសម្លៃជុំមុខឯងរំចាក់សម្លៃជុំមុខឯងអូខេចុំមកថ្ងៃកម្មវិធីនឹងទៅថែនឹងចាក់អូម៉ែចង់អូមកថាកូនចាក់ម៉ាំងអីចឹងអូម៉ែទៅថែនឹងចាក់ទៅករ៉េអាហ្នឹងថ្ងៃមុនតែកូននិយាយថាលាហ្នឹងគឺយើងទៅករ៉េគឺរកចាក់ស្លាយស្លាយចាំបងអត់លាងអត់លាងថៃអូខេអូអីសួរសួរអ្នកកាន់បងសិនចុះមិនដែរថ្ងៃនេះធ្វើការដំបងចេញច្រើនចឹងហត់អត់ចុះចេញលុបដាច់អត់និយាយស្មោះផងថាយកមកចង់អស់បងប្អូនតាគេគាត់ចង់ស្តុកភ្លៀមបានចង់អស់ភ្លៀមអញ្ចឹងបងប្អូនតាគេពេញឲ្យតន់ណាពេញឲ្យតន់សូមអធិស្ឋានត្រូវអត់បាទអញ្ចឹងបងប្អូនតាគេដែលគាត់ចង់ពេញយកតែប្រាប្រាស់ក៏លក់បំដំលក់វាលក់អីហ្នឹងបងប្អូនតាគេបាទឆាតចូល Facebook ខ្ញុំក៏បានចង់បង្ហាញថាបងប្អូនថាអាម៉ាន់ចូលស្តុកជើងនេះគឺលក់តម្លៃពិសេសជាងបងវ៉ាវញាក់សាច់បងប្អូនតាគេអូនថានៅក្រុមហ៊ុនឡាក់របស់ខ្ញុំមានជាយាមធ្វើអាហ្នឹងល្អហើយលក់ក្នុងថ្លៃជូនបងប្អូនបាទអញ្ចឹងបងប្អូនតោះគេឱកាសពិសេសបានមកដល់ណាបាទអរគុណចំពោះចូលស្តុកក្តៅៗសំខាន់គឺតម្លៃសមរម្យខ្លាំងមែនតើអញ្ចឹងបងប្អូនដែលគាត់ចង់បានឆាក់ប្រភេទគាត់មែនបងប្អូនប្រភេទតែតាមប៉ុណ្ណាតែតាមគេតម្លៃអូខេតម្លៃគឺពិសេសជូនបងប្អូនតោះគ្នាតែម្ដងណាបងប្អូនតោះគ្នាជួយមកនឹងបិទម៉ាស់បិទមុខស្ទីមសែសំខាន់គាត់ឲ្យចូលមកព្រៀមបងប្អូនតោះគ្នាបាទចេញចង់អស់ឲ្យហើយបងប្អូនតោះគ្នាធ្វើកុំព្យូទ័របាទបងប្អូនណាគាត់ចាំយកអត់តែគាត់តែយើងយកមកសម្រាប់ដែលថារៀបចំឲ្យបងប្អូនមើលអញ្ចឹងបាទគាត់ឲ្យតំណាងចែកចាយគាត់មានមុខស្លឹកពីហើយបាទគាត់ចង់ចឹងបងប្អូនតោះគ្នាអញ្ចឹងបងប្អូនតោះគ្នាដែលគាត់ចង់បានផលិតផលដែលល្អមានស្តង់ដារមានគុណភាពប្រើឲ្យទទួលបានជំនួយសុខភាពនិងសុខភាពអីបងប្អូនគេបំភ្លេចប្រើជំនួយនឹងបាក់បិទមុខស្ទីមសែរបស់ក្រុមហ៊ុនឡាកមហើយឥឡូវនេះបាទទីនេះគឺឡើងជា CEO ហើយគាត់គឺជានោះអគ្គនាយកបាទនេះលោកអគ្គនាយកលោកអគ្គនាយកលោកអគ្គនាយកបងប្អូនបងប្អូនអ្នកនេះអគ្គនាយករងបាទហើយអូខេធំមកនេះអគ្គនាយករងពួកអីពួកអីគេធ្វើការថតទេមិនខាងដែរទ្រាំបន្តិចទេណាពួកអីឯងបានយើងចេញច្រើនអញ្ចឹងវា stress បន្តិចហើយបានច្រើនណាស់ហើយលោកអគ្គនាយករង
អត់ខ្ញុំមកដែរលោកបានទៅលោកចង់និយាយថាចេះដោយសារតែគាត់ទៅតែមកធ្វើការអញ្ចឹងវានឹងប្រេះតិចតួចអានឹងជិះលោកដែរប៉ុន្តែសំខាន់គាត់តស៊ូទៅមុខទៀតអត់តស៊ូដើម្បីអីដើម្បីមកអូខេអានេះគឺជាកម្លាំងចិត្តម្ដាយគឺជាកម្លាំងចិត្តរបស់កូនអញ្ចឹងកូនត្រូវធ្វើឲ្យបានហើយកូនក៏ជាកម្លាំងចិត្តរបស់ម្ដាយដូចគ្នាហើយអញ្ចឹងតិចទៀតអ្នកម្ដាយគឺអត់ធ្វើអីទេបាទកូនចេញរោស៊ីចាំម្ដាយហើយអញ្ចឹងម្ដាយឥឡូវចូលគេចូលរិវត្តទៅមកចូលរិវត្តសំសារហើយចាំបាទតិចទៀតគឺចេញមុខចេញវត្តបាទ CEO ថ្មីហៅអត់ដល់គេជួយក្រុមកន្លាកម៉ូចង់និយាយថាថ្ងៃនេះគឺពិសេសខ្លាំងមែនតែនតែម្ដងដោយសារតែកូនប្រុសកូនស្រីមេខ្ញុំបាទគឺបានមកជួយធ្វើការម៉ាក់អញ្ចឹងណាបាទដោយសារតែម៉ាក់អសូវស្រួលខ្លួនបាទហើយគាត់ថាសូវសុបាយចិត្តអញ្ចឹងណាបាទឥឡូវនេះបានកូនស្រីកូនប្រុសគាត់បាទបានមកជួយសម្រួលការងារម៉ាក់គាត់អញ្ចឹងណាបងប្អូនបាទតែសំខាន់ថ្ងៃនេះគឺ Masting Sale របស់ក្រុមហ៊ុន Lacamo ទៅតែចូល Stock បាទក្តៅៗហើយហើយបន្តែក៏ចេញទៅវិញដែរបងប្អូនទាំងនេះបាទហើយសម្រាប់ផលិតផលរបស់ក្រុមហ៊ុន Lacamo គ្រប់មុខទាំងអស់បាទចូលសឹងតែមិនទាន់គឺតំណាងចាំកាត់តែម្ដងឥឡូវនេះខ្ញុំនាំបងប្អូនមកមើលបាទវីដេអូស្បែកមុខកូនស្រីមេខ្ញុំមុនបិទម៉ាស់និងក្រោយបិទម៉ាស់បងប្អូនតើគ្នាចាំមើលថាស្បែកមុខគាត់បាទប្លែកប៉ុណ្ណាចង់និយាយថាសម្រាប់ម៉ាស់បិទមុខស៊ីមសេរបស់ក្រុមហ៊ុន Lacamo គឺបងប្អូនតើគ្នាបិទភ្លាមឃើញស្អាតភ្លាមតែម្ដងដោយបងប្អូនតើគ្នាបានឃើញអញ្ចឹងបាទគ្រាន់តែបកមកគឺស្បែកមុខកូនស្រីមេខ្ញុំគឺសស្អាតតែម្ដងខ្ញុំចង់និយាយថាគឺញាក់សាច់តែម្ដងហើយបន្ទាប់ពីបិទម៉ាស់ហើយគឺបងប្អូនតើគ្នាលាងមុខចេញជាមួយនឹងទឹកស្អាតហើយជូតមុខឲ្យស្ងួតដូចកូនស្រីមេខ្ញុំអញ្ចឹងហើយលាបជាមួយនឹង steam cell បងប្អូនតើគ្នាដឹងថាតែ mask steam cell របស់យើងគឺតួឯកគឺស្រោម steam cell នឹងហើយបាទបងប្អូនបិទជាមួយនឹង mask ស្បែកមុខសមកតង់ហើយគឺបងប្អូនតើគ្នាត្រូវតែបាទលាបជាមួយនឹងស្រោម steam cell មកតង់ទៀតដើម្បីឲ្យស្បែកមុខយើងភ្លឺរលោងមានសំណើមចង់និយាយថាមុខឡើងកលោតែម្ដងណាបងប្អូនតើគ្នាចង់និយាយថាអូយខ្ញុំនិយាយមែនបទផលមេខ្ញុំមួយមួយបើមិនល្អបងប្អូនតើគ្នាគឺគាត់មិនផលិតចេញមកឲ្យបងប្អូនតើគ្នាយកទៅប្រើប្រាស់ទេផលិតផលរបស់គាត់មួយមួយគឺគុណភាពសុខភាពនិងសុខភាពខ្ពស់ឥឡូវបងប្អូនតើគ្នាមកមើលស្បែកមុខកូនស្រីមេខ្ញុំឡើងភ្លឺឡើងរលោងតែម្ដងហើយបងប្អូនតើគ្នាសម្រាប់អូនល្អហួរគឺគាត់ជា BA របស់ក្រុមហ៊ុន Lacamo ផ្ទាល់តែម្ដងហើយដូចបងប្អូនតើគ្នាបានដឹងអញ្ចឹងបាទគឺគាត់ជាវរកញ្ញាអញ្ចឹងស្បែកមុខគាត់គឺត្រូវម្សៅរហូតបាទគឺ make up ស្អាតខ្វង់ខ្វង់រហូតបាទដោយសារតែអីគឺគាត់មានកម្មវិធីឡើងឆាកបាទឡើងច្រៀងដើរបង្ហាញមកហើយ make up រហូតអញ្ចឹងធ្វើឲ្យស្បែកមុខគាត់អត់ភ្លឺអត់ថ្លាស្បែកមុខស្អាតប៉ុន្តែគឺគាត់ប្រើជាមួយនឹងម៉ាស់បិទមុខ Steam Cell របស់ក្រុមហ៊ុន Lacamo គឺបងប្អូនអ្នកនេះអាចមើលបានគឺស្បែកមុខគាត់គឺភ្លឺស្អាតបាទចែងចាំងតែម្ដងអញ្ចឹងសម្រាប់បងប្អូនដែលគាត់ចង់បានជាមួយនឹងស្បែកមុខស្អាតបាទដូចអូនល្អហួរបាទដូចកូនស្រីមេខ្ញុំគឺបងប្អូនអ្នកនេះបាច់ជឿខ្ញុំនិយាយឯងបងប្អូនអ្នកនេះទិញយកទៅប្រើប្រាស់ទៅបើមិនដូចខ្ញុំនិយាយបើមិនដូចខ្ញុំសបផ្សាយបងប្អូនអ្នកនេះអាច comment ជេរប្រចាំខ្ញុំបានហើយសម្រាប់ម៉ាស់បិទមុខ Steam Cell របស់ក្រុមហ៊ុន Lacamo គឺលក់ដាច់ផ្ទុះនៅលើទីផ្សារខ្លាំងមែនតែនតែម្ដងបងប្អូនគេចង់បានឆាតចូលពេកគឺមានតម្លៃពិសេស